นี่ก็ជាប្លុកទៅឆុងឈិងជាមួយនឹងឆឹងទូមកមើលសកម្មភាពតើខ្ញុំទៅទីកន្លែងណាខ្លះថ្ងៃដំបូងបើកក្បាលមកគឺយើងមានជាការឡើងយន្តហោះបងប្អូនខ្ញុំទៅនេះគឺទៅតាមធัวចឹងយើងត្រូវការជុំគ្នាមុនម៉ោងជាមួយនឹងគ្នាទាំងអស់គ្នាចឹងហើយបាយស្រូបនេះគឺជាថ្ងៃចុងក្រោយដែលអ្នកទាំងអស់គ្នាបានញ៉ាំហើយយើងនឹងញ៉ាំម្ហូបចិនរយៈពេល5ថ្ងៃឡើងមកដល់យន្តហោះនេះគឺមានជា snack ហើយជាមួយនឹងបាយយើងមានជំរើស2មីឬក៏បាយចឹងការហោះហើរនេះគឺខ្ទង់រយៈពេល3ម៉ោងណាទាំងអស់គ្នាហើយឥឡូវគឺយើងបានមកដល់ហើយយើងមកដល់មុនគេគឺយើងមកដល់ឆឹងទូនិយាយទៅក៏បំណងដែលមកប្រទេសចិនគឺបានសម្រេចយ៉ាងណាទាំងអស់គ្នាគឺខ្ញុំចង់មកតាំងពីឆ្នាំមុនហ្នឹងចំពោះខ្ញុំមកនេះគឺសប្បាយផ្នែកមកគឺយើងឃើញអីថ្មីជាច្រើនមែនតើហ្មងខាងធัวគឺគេបានឲ្យអាំងប៉ាវទៀតដោយសារអីនៅក្នុងអំឡុងពេលហ្នឹងគឺចូលឆ្នាំចិនអូហើយរឿងបាយទឹកមួយនិយាយទៅគឺដាក់ឲ្យឡើងណែនពេញតុកហ្មងហើយម្ហូបដែលខ្ញុំញ៉ាំនេះគឺមានម្ហូបខ្លះត្រូវមាត់ច្រើនម្ហូបខ្លះខ្ញុំអត់សូវចេះញ៉ាំចឹងទៅប៉ុន្តែទៅនេះគឺអត់ខ្វះរបស់ញ៉ាំទេខាងធัวគឺមានជាការរៀបចំឲ្យម៉ាសាតហ្មងបន្ទាប់ពីញ៉ាំហើយគឺយើងដើរលេងទីទួយបន្ទាប់មកក៏យើងមានការជិះឡានហើយយើងទៅខាងអូតែយើងវិញចូលអូតែបានមួយផ្លែលក់ចេញមកក្រៅដើរលេងនៅជុំវិញនឹងចូលម៉ាក់ចូលអីគេចឹងទៅនិយាយទៅគឺសប្បាយភ្នែកហ្មងនៅក្នុងម៉ាតគេហ្នឹងគឺមានកន្លែងលេងហ្គេមលេងអីទៀតហើយនំផ្លែអីច្រើនណាហើយក៏យើងបានដើរមកមុខអីបន្តទៀតចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាមកនេះគឺមាន Alipay ដូចមានអីគ្រប់យ៉ាងចឹងខ្ញុំនេះលើកទី1ហ៊ានទាំងបុកតាក់ស៊ីបុកអីទៅមកទៅអីដើរលេងពេញទឹកពេញដីនិយាយទៅមានជាការក្លាហានជាខ្លាំងហ្មងបើសិនជាអ្នកទាំងអស់គ្នាមានកម្រងចង់មកអីកុំភ្លេចដាក់ Alipay មួយផងដោយសារវាជួយយើងបានច្រើនបាច់ចាំចាយលុយអីអាប់លុយអីញ៉ៃច្រើនទេឥឡូវនេះគឺយើងបានមកផ្សារទំនើបរបស់គេនៅជិតអូតែជីខ្ទង់តែ5នាទីអីទេដល់ហើយបងប្អូន make up ចិននៅនេះគូថាច្រើនប្រែនមែនតើហ្មងហើយគិតថាធូរថ្លៃអត់មានធូរថ្លៃតម្លៃរៀងគួរសមរបស់គេដែរហ្នឹងទៅមកបានខ្សែកមួយខ្សែនេះខ្ញុំស្រឡាញ់មេមបើក៏ខ្ញុំទិញមកទុកពាក់លេងទៅហើយខ្ញុំ try ជាមួយនឹង blush ដែលគេល្បីនេះនិយាយទៅមកឃើញរបស់ចឹងគឺមានជាការសប្បាយអខ្វាកជាខ្លាំងតែអ្វីដែលខ្ញុំពិបាកចិត្តជាងគេនោះគឺខ្ញុំអត់បានទិញទៅច្រើនទេដោយសារបាលីខ្ញុំរៀងពេញដែរថ្ងៃទី1មានតែប៉ុណ្្នឹងទេថ្ងៃទី2ខ្ញុំនឹងចេញឲ្យអ្នកទាំងអស់គ្នាមើលឆាប់នេះបាយបាយ